ការសម្ដែងនៅក្នុងនៃឱកាសពេលនេះគឺត្រូវសម្ដែងពីសមុទ្រឋានហេរៈនោះគឺមានសមុទ្រឋានយើងត្រូវដឹងពីថាពាក្យថាហេរៈនោះគឺសេចក្តីខ្មាស់បាបសេចក្តីបាក់បាបនោះគឺមានទូទាំងបុគ្គលទាំងអស់ដែលជាអ្នកមាននៅកាយប្រយោគវិច័យប្រយោគនោះគឺត្រូវតែមានសេចក្តីខ្មាស់បាបហើយថាមនុស្សមាននៅធម្មសញ្ញាណាមានធម្មសញ្ញានោះគឺមាននៅពធអ្វីដែលជាការជំវិញនៅក្នុងខ្លួនរបស់យើងប្រៀបដូចជាមនុស្សដែលខ្លាចនៅអ្វីមួយនឹងគឺតែងតែប្រុងប្រយ័ត្នតែងតែប្រើនូវស្មារតីមួយនឹងជំនួសនៅឲ្យនៅការប្រុងប្រយ័ត្នខ្លាចធ្លាក់ទៅទីជ្រៅខ្លាចជន់អ្វីដែលជាមិនគួរជន់នឹងជាដើមហ្នឹងគឺជាសតិណាសម្រាប់បើកបរមនុស្សទាំងឡាយដែលបញ្ជានៅគ្រឿងយន្តយានយន្តផ្សេងៗមានឡានមានម៉ូតូនឹងជាដើមនឹងក៏មានការប្រុងប្រយ័ត្នខ្លាចប៉ះទង្គិចគ្នានឹងយានាមិញហេរៈនឹងក៏មានសេចក្តីខ្មាស់នៅអំពើបាបអំពើបាបមានន័យថាអំពើដែលខ្លួនបានធ្វើនឹងគឺធ្វើទុកនៅក្នុងកាយរបស់យើងនឹងវាថ្ងៃក្រោយទៅនាំកាយនាំចិត្តរបស់យើងនឹងឲ្យទៅកើតនៅកន្លែងដែលទីមិនគួរទៅកើតមិនចង់ទៅអញ្ចឹងជាដើមដូចជាយើងដែលជាអ្នកដើរនៅលើផ្លូវខ្លាចធ្លាក់ទៅក្នុងទឹកភក់ខ្លាចធ្លាក់ទៅកន្លែងដែលយើងមិនចង់ធ្លាក់ទៅនឹងជាដើមទាំងយ៉ាងណាមិញការប្រុងប្រយ័ត្នមានហេរៈមានចិត្តដែលជាចិត្តដើរតួទៅគោលដៅដែលយើងចង់ដើរទៅនោះគឺមិនមែនចង់ឲ្យវាមានឧបសគ្គរារាំងនៅដំណើរផ្លូវរបស់យើងដែលចង់ទៅនឹងទេអញ្ចឹងនៅក្នុងនៃសក្តីនេះព្រះអង្គទ្រង់ត្រាស់សម្ដែងថាទី1ចិត្តបច្ចវេកខត្វាគឺត្រូវមានការពិចារណានៅចិត្តកំណើតរបស់ខ្លួននឹងថាមាន4ជាលំពចៈកំណើតពពុទ្ធទ្រង់សម្ដែងថាកើតអំពីទឹកមនុស្សសត្វទាំងអស់ណាតាំងពីសត្វជើង2ជើង4ហ្នឹងគឺមានការផ្សាយផ្សំនៅធាតទាំងឡាយផ្សាយផ្សំនៅរវាងធាតញីនិងធាតស្មូលនឹងបានបកលក្ខណៈទៅជារូបរាងជាទឹកណាជាទឹកថ្លាមួយណាយូរយូរទៅបកបានជារូបរាងហើយជាការផ្សាយផ្សំតាមអ្នកវិទ្យាសាស្ត្រគេនិយាយថាOval និង spermatozoid នឹងបកកើតបានជារូបរាងបកកើតបានជា embryon ណាជាលក្ខណៈនៃរូបរាងកាយអាហ្នឹងគឺការផ្សាយផ្សំឲ្យទៅជាទឹកហើយបានបង្កើតមកជារូបរាងកាយមិនថាមនុស្សមិនថាសត្វទេគឺផ្ដើមចេញអំពីធាតដែលរាវធាតទឹកនឹងទៅគឺហៅថាជាលំពចៈកំណើតហើយ
សង្សិទ្ធិចៈកំណើតកើតអំពីញើសគឺសំដៅទៅលើសត្វល្អិតទូចទូចសត្វដែលមានវ័យដែលកើតនៅលើខ្លួនយើងដូចជាកែដូចជាកើចដូចជាចៃអីនឹងជាដើមដែលវាមាននៅលើក្បាលសក់ក្បាលរបស់យើងឬក៏ជាសត្វអវ័យដែលកើតនៅលើរូបរាងកាយរបស់គោក្របីមានតកែសាច់អីនឹងជាដើមខ្ញុំណានឹងសិតតែកើតអំពីញើសអំពីក្អែលនឹងហើយវាបកលលក្ខណៈទៅរូបរាងទៅធំឡើងធំឡើងចឹងទៅណានេះសត្វដែលកើតបកើតលក្ខណៈបកលកំណើតនឹងចេញពីសាច់មនុស្សចេញអំពីសាច់នៃសត្វជាដើមហ្នឹងបានមានរូបរាងទៅជាធំទៅធំទៅចឹងទៅអន្តចៈកំណើតកំណើតដែលកើតពីពងដំណើរកើតពីពងញាតិញោមអាចជម្រាបដឹងហើយថាមានតាំងពីមន់ពីទាពីកពើពីហាត្រីពីសត្វអីក៏ដោយឲ្យតែមានពងមានអីហ្នឹងគឺសត្វតែកើតពីសុទ្ធវាបកលលក្ខណៈជាជាវាកណៈដំបងនឹងគឺត្រូវតែមានពងហើយទៅមានកូនញាស់មកហ្នឹងអាហ្នឹងហៅថាអន្តចៈកំណើតកើតអំពីពងពីសុទ្ធហ្នឹងឯងជាដើមឧបបាទិកៈកំណើតកំណើតដែលកើតឯងឯងកំណើតដែលកើតឯងឯងហ្នឹងគឺមិនទៀមទាយកតែសំដៅទៅលើតែទេវតាឬក៏ព្រំឬក៏ប្រអិនអីនោះទេញាតិញោមគឺសំដៅទៅលើសត្វនរោសត្វប្រែតនឹងឯងជាដើមឬក៏អ្វីដែលកើតនៅលើភពផែនដីហ្នឹងគឺកំណើតដែលកើតឯងឯងហ្នឹងវាសំដៅទៅលើអរុគអរិយណតាអាណាជាដើមនឹងសត្វតែកើតមកធំកើតមកដឹងក្តីហើយដឹងការសពគ្រប់ទាំងអស់ដូចជាទេវតាអីហ្នឹងកើតមកគេហៅថាទេវធីតាទេវតាគឺមិនវ័យនឹងឯងគឺហៅថាទេវធីតាគឺសំដៅទៅលើទេវតាស្រីដែលមានរូបរាងហើយជាលក្ខណៈកំឡោះក្រមុំចឹងទៅដូចជាសត្វរក់ជាដើមណាកើតនៅកន្លែងដែលពិបាកហ្នឹងកើតមកឃើញឲ្យគេវាយគេដំគេច្រំគេធាក់ឯហ្នឹងហើយមិនមានកូនង៉ែតកូនង៉ាទេណារោគរណតាអីហ្នឹងក៏ដោយបើថាណាគេចាត់មកទៅថែរក្សានៅទីព្រឹកព្រៃនេះថែរក្សានៅលើដីមេត្តាភូមិនេះគឺត្រូវតែមានលក្ខណៈហ្នឹងធំតែម្ដងគឺអត់មានកើតពីតូចតូចមកទេអាហ្នឹងហៅថាឧបបាទិកៈកំណើតកំណើតដែរបកមកកើតមកធំឯងតែម្ដងមិនមានអ្វីដែលជាអ្នកបកកើតទេគ្រាន់ណាជាការចាត់តាំងរបស់កម្មដែលមកកើតនៅនឹងជាដើមឥឡូវយើងនិយាយអំពីវ័យហៅថាវយ៉ាងបច្ចវេខិតវាមឲ្យយើងទាំងឡាយដែលជាអ្នករស់នៅហ្នឹងគឺត្រូវពិចារណាអំពីវ័យរបស់យើងហៅថាវ័យទី1
បឋមវ័យពីអាយុ1ឆ្នាំដល់អាយុ34ឆ្នាំអានឹងស្ថិតនៅក្នុងបឋមវ័យដូចបីយើងមានអាយុ20 3អីហ្នឹងក៏មិនតាន់ចាត់ចូលជាវ័យដែលមានវ័យចំណាស់ទេបើន័យថាជាអ្នកនៅកំពុងតែសិក្សាកំពុងតែស្វាស្វែងរកនៅទ្រព្យសម្បត្តិផ្គត់ផ្គង់នៅខ្លួនឯងនិងក្រុមគ្រួសារជាដើមអាហ្នឹងគឺគេចាត់ចូលនៅក្នុងបឋមវ័យអញ្ចឹងញាតិញោមតែតែសម្លឹងមើលកូនគេអ្នកមានអ្នកមានហ្នឹងគឺគេតែងតែខំប្រឹងប្រែងសិក្សាគឺកម្រនឹងឲ្យកូនចៅគេនឹងយកប្រពន្ធយកប្តីណាព្រោះថាគេយល់ពីធម៌នឹងមួយណាគឺចាប់តាំងពីអាយុ1ឆ្នាំដល់អាយុ34ឆ្នាំហ្នឹងគឺស្ថិតនៅក្នុងបឋមវ័យនៅឡើយណាដែលជាវ័យដ៏តូចមួយសម្រាប់សិក្សារៀនសូត្រវ័យមួយសម្រាប់ក្រេបជញ្ជក់យកនៅបទពិសោធន៍ការងារផ្សេងផ្សេងទាំងការងារចិញ្ចឹមជីវិតប្រចាំថ្ងៃជាប្រកដីឬក៏ការងារអ្វីដែលជាអាជីពដែលខ្លួនស្រឡាញ់ហ្នឹងគឺវាស្ថិតនៅក្នុងវ័យមួយហៅថាវ័យជាការរៀនវ័យបឋមវ័យគឺវ័យស្វាស្វែងរកនៅមុខជំនាញមុខចំណេះវិជ្ជាផ្សេងផ្សេងនឹងឯងជាដើមហើយចូលនៅក្នុងវ័យទី2ដែលឲ្យឈ្មោះថាមជ្ឈមវ័យណាមជ្ឈមវ័យហ្នឹងពីអាយុ35ដល់64ណាវ័យហ្នឹងគឺអាយុវាចាប់ពី35អញ្ចឹង35ហ្នឹងគឺស្ថិតនៅក្នុងវ័យកណ្ដាលណាវ័យដែលកំពុងតែរកទ្រព្យបណ្ដើរកំពុងតែមានលក្ខណៈចិញ្ចឹមគ្រួសារនិងបដាអញ្ចឹងទៅរហូតដល់64ឆ្នាំហ្នឹងណាអាហ្នឹងគឺវាស្ថិតនៅក្នុងវ័យជួដែលយើងហៅថាវិវិនមីចំណាស់ការរស់ស៊ីនឹងក៏ចិត្តមានការធ្វើសក្តីល្អសក្តីអាក្រក់យ៉ាងណារបស់បុគ្គលនោះចេះតែបណ្ដោយជីវិតរបស់យើងនឹងទៅជារៀងរាល់ថ្ងៃជារៀងរាល់ឆ្នាំខែអញ្ចឹងទៅរហូតដល់វ័យទី3ដែលចាប់ពីអាយុ65ឡើងទៅណាណាគឺត្រូវតែចូលនៅក្នុងវ័យមួយហៅថាវ័យចំណាស់វ័យដ៏ចាស់ហៅថាវ័យបច្ឆមវ័យដែលយើងអាចនិយាយបានថាជាវ័យនោះគឺត្រូវអស់កម្លាំងដៃជើងមិនអាចធ្វើការងារធ្ងន់ធ្ងរបានទៀតទេព្រោះថាពេលវេលាស្ថិតនៅក្នុងការរងចាំនៅសេចក្តីស្លាប់ព្រោះថាបើកាលណាយើងដឹងពីលក្ខណៈនៃវ័យទាំង3នេះហើយមនុស្សទាំងឡាយខំប្រឹងប្រែងដែលព្រះអង្គទ្រង់ត្រាស់សម្ដែងថាឲ្យមនុស្សទាំងឡាយខំប្រឹងប្រែងរកនៅវិន្ទតេធនੰវិន្ទតេធនੰបន័យថាឲ្យខំប្រឹងប្រែងរកនៅទ្រព្យសម្បត្តិជាសវិញ្ញាណកៈឬក៏អវិញ្ញាណកៈសវិញ្ញាណកៈបន័យថាទ្រព្យសម្បត្តិនោះឯងជាទ្រព្យសម្បត្តិមានវិញ្ញាណឬអត់វិញ្ញាណក្តីណាទាំងគោក្របីដំរីសិសារពើទាំងទ្រព្យសម្បត្តិជាមាសប្រាក់កែវកងពិទូសរកាន់ឬលុយកាក់នឹងឯងជាដើមសម្រាប់គុតពកងនៅគ្រួសារសម្រាប់ចិញ្ចឹមជីវិតនៅជាគិរិយាវះនឹងណានៅជាក្រហោះនឹង
ចឹងគឺព្រះអង្គឲ្យខំប្រឹងប្រែងរកនូវទ្រព្យសម្បត្តិហើយព្យាយាមណាព្យាយាមរកនូវទ្រព្យសម្បត្តិនោះឲ្យបានច្រើនហើយដើម្បីយកទៅចាត់ចែងចាយវាយនៅក្នុងអំពើជាកុសលឬក៏ជាអំពើអកុសលនោះស្រេចទីលើយើងដែលជាអ្នកចាត់ចែងនៅទ្រព្យសម្បត្តិទាំងអស់នោះដើម្បីជាការងារសម្រាប់នៅក្នុងការបម្រើសង្គមក៏ដូចជាការប្រកបកិច្ចការនៅក្នុងក្រុមគ្រួសារនឹងជាដើមហ្នឹង